ចាសសូមអរគុណដល់លោកបាត់សដាចំពោះការចែករំលែកនៅគណិតក៏ដូចជាបទពិសោធន៍នៅក្នុងស្ថាប័នគ្រួសារនិងស្ថាប័នអប់រំតាក់ទងទៅនឹងការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗក្លាយទៅជាអ្នកដឹកនាំជាបន្តនេះខ្ញុំសូមគ្រប់អញ្ជើញអាដាមតៃឡូរិនដែលជាសកលវិទ្យាធិការសកលវិទ្យាល័យ Western ឡាមកធ្វើបឋកថាទៅលើប្រធានបទតើស្ថាប័នគ្រួសារនិងស្ថាប័នអប់រំត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យម្នាក់ៗក្លាយទៅជាអ្នកដឹកនាំសូមជម្រាបជូនថាអាដាមមានរយៈពេល30នាទីចាសសូមអរគុណអរគុណជាពិសេសអរគុណដល់លោករដ្ឋាដែលតែងតែមិនភ្លេចខ្ញុំជារៀងរាល់ឆ្នាំក៏ដែរអត់ដែរភ្លេចទេថ្ងៃនេះខ្ញុំមានគំនងចង់ចែករំលែកបន្តិចអំពីរឿងស្ថាប័នគ្រួសារស្ថាប័នសិក្សាហើយនឹងការអប់រំរបៀបណាដើម្បីឲ្យកុមាររាកុមារីខ្លាយខ្លួនទៅជាអ្នកដឹកនាំនៅពេលអនាគតយើងទាំងអស់គ្នាដឹងហើយថាគ្រួសារហើយនិងគ្រឹះស្ថានសិក្សាគឺជាអ្នកអប់រំដែលម្នាក់ម្នាក់មានតួនាទីខុសៗគ្នាបន្តិចសាលាមានតួនាទីផ្សេងឪពុកម្ដាយដែលនៅក្នុងគ្រួសារមានតួនាទីរបស់គាត់មួយផ្សេងការអប់រំយើងទាំងអស់គ្នាដឹងថាមិនមែនចេះតែយកមុខជាយកទៅដាក់បង្រៀនគ្មានគិតគូរពីអាយុរបស់កុមារនោះទេហេតុអីបានជាក្រសួងអប់រំគាត់បង្កើតឲ្យមានថ្នាក់មត្តេយ្យថ្នាក់បឋមថ្នាក់អនុវិទ្យាល័យថ្នាក់វិទ្យាល័យរហូតដល់ថ្នាក់ឧត្តមសិក្សាយើងក៏លេចមើលទៅថ្នាក់ទាំងអស់នេះយើងក៏លេចមើលទៅកម្មវិធីសិក្សាដែលគេបានកំណត់នៅក្នុងកម្រិតសិក្សានីមួយនីមួយនេះយើងឃើញថាមានភាពខុសៗគ្នាកុមារពីអាយុនៅក្នុងថ្នាក់មត្តេយ្យយើងជាឪពុកម្ដាយក៏ដូចជាសាលាដែរយើងត្រូវដឹងថាក្មេងក្នុងកម្រិតនេះគាត់មានការវិវត្តអីខ្លះនៅក្នុងខួរក្បាលរបស់គាត់ក្មេងកើតមកដំបូងយើងតែងនិយាយថាគាត់ជាកដាសរគាត់អត់មានអីទេក្មេងគ្រប់រូបដែលបានកើតមកគឺក្នុងម្នាក់ម្នាក់មានការកម្រិតគេហៅថាគុយអ៊ីនោះquotient intellectual នោះមានផាក់ផែលគ្នាទេ100ទៅ120ផែលផែលគ្នាទេប៉ិនដល់ធំទៅក្មេងនោះមានចំណេះដឹងផ្សេងផ្សេងគ្នាមានបញ្ញាផ្សេងផ្សេងគ្នាអ្នកខ្លះខ្លាយទៅជាដឹកនាំដល់ល្បីអ្នកខ្លះខ្លាយជាដឹកនាំដែរមិនដឹកនាំត្រឹមតែមកក្រុមគ្រួសារយើងនឹងឬក៏ដឹកនាំក្រុមតែ4-10អ្នកប៉ុណ្ណឹងហើយសួរថាហេតុអីបានអញ្ចឹងមកពីសង្គមយើងតែនិយាយថាមកពីសង្គមបានកូននឹងទៅយើងអញ្ចឹងវាទៅជាមេគេដែរប៉ុនមេចៅវាទៅជាមេគេដែរណាប៉ុនមេលបែងមេស្អីអញ្ចឹងទៅមេគ្រឿងញៀនមេអញ្ចឹងទៅនឹងទាំងអស់នឹងគឺកើតមកអំពីអ្វីគឺគេតែងតែលើកដាក់ទៅសង្គមចុះសង្គមនោះជាអ្នកណាអ្នកណាសង្គមនោះគឺគ្រួសារហើយនឹងគ្រឹះស្ថានសិក្សានឹងឯងដែលអ្នកទាំងពីរនឹងមានតួនាទីសំខាន់ណាក្នុងការធ្វើឲ្យកុមារនឹងដែលកើតមកជាកដាសរនឹងក្លាយទៅជាអ្នកដឹកនាំដ៏ល្អក្លាយទៅជាវីរៈបុរសក្លាយទៅជាវរៈនារីហើយក៏ក្លាយទៅជាអ្នកសំទានក៏មានដែរណាអញ្ចឹងយើងត្រូវនាំគ្នាគិតថាកុមារនៅក្នុងថ្នាក់មត្តេយ្យក៏គាត់ត្រូវកាយខ្លះក្មេងៗនៅក្នុងថ្នាក់មត្តេយ្យហើយបើយើងទៅមើលដំបូងពេលគាត់ចូលទៅដល់សាលាភ្លាមសួរថាគាត់ធ្វើអីទៅដល់យើងឲ្យក្រដាសសមរលឹកឲ្យបិចឲ្យខ្មៅដៃមួយ
គាត់ចាប់ផ្ដើមហ្នឹងគេគ្រីហ្វូនេគឺថាគូសវាតាពីសតាពីសមិនដឹងស្អីស្អីមើលម្ដាច់នឹងគាត់ចង់គូសអីទេអញ្ចឹងដំបងផុតគាត់ចាប់ដើមគូសអញ្ចឹងអាហ្នឹងហើយជាចំណុចចាប់ផ្ដើមនៃការរៀនសរសេរបើយើងមិនណែនាំគាត់ឲ្យគូសទៅជារង្វមូលគូសទៅជាការ៉េគូសទៅជារិចតង់អីទេគឺគាត់នៅតែអញ្ចឹងដាក់กระดาษមកបិចមកគឺអញ្ចឹងហើយបើថានៅយ៉ាងតែទៀតតែមិនស្រួលពេញយ៉ាងតែទុបដេកគាត់គូសឲ្យពេញយ៉ាងនឹងកុមារចាប់ផ្ដើមរៀនសរសេរតាំងពីនឹងទៅអញ្ចឹងសង្គមគឺយើងទាំងពីរនាក់នេះគ្រូសាស្ត្រហើយនឹងសាលានេះត្រូវបង្ហាត់បង្រៀនគាត់ណែនាំគាត់ឲ្យគូសវាឲ្យចេញជារូបរាងដែលយើងចង់បានហើយបង្រៀនគាត់ឲ្យចេះសរសេរនឹងនៅថ្នាក់មត្តេយ្យក្រៅគេបង្រៀនឲ្យចេះសរសេរតើគេបង្រៀនឲ្យធ្វើអីទៀតនៅថ្នាក់មត្តេយ្យគឺគេបង្រៀនឲ្យគាត់និយាយឲ្យបានត្រឹមត្រូវណាពីដើមគាត់និយាយពីពីអញ្ចឹងយើងនឹងឯងគ្រូនឹងឯងឪពុកណែនឹងឯងជាអ្នកបង្ហាត់បង្រៀនគាត់ឲ្យចេះនិយាយឲ្យបានត្រឹមត្រូវនិយាយឲ្យមានពាក្យគួរសមណាចេះជម្រាបសួរចេះជម្រាបលាចេះគោរពចេះអរគុណអីទាំងអស់ហ្នឹងនឹងគឺចេញពីគ្រូសាស្ត្រហើយនឹងសាលាអ្នកទាំងពីរហ្នឹងសហការគ្នាធ្វើណាអត់មានបទោសថាកូនអញបកែមកកូនអញឆ្លាតណាមិនមកពីសាលាខំទេតែកូនអញបកែមកកូនអញឆ្លាតដល់កូនឯងល្ងងវិញថាអាសាលាចុយម៉ាយនេះបៀនកូនឯងប្រហែលឆ្នាំចេញវិញជឿចេះអីហ្នឹងយើងអត់អាចបន្ទោសគ្នាចឹងបានទេគឺថាទាំងពីរអ្នកហ្នឹងមានការទទួលខុសត្រូវក្នុងការអប់រំក្មេងនឹងដូចគ្នាគ្រាន់តែមួយមានទួលនីតិខុសពីសាលាបន្តិចអាចសាលាគាត់មានទួលនីតិមួយដាច់ដោយឡែកបងក្មេងកាលនៅទូចគាត់ចូលចិត្តឲ្យយើងបណិបណៈគាត់ឲ្យពុកណាយនឹងយល់ចិត្តគាត់គាត់ទៅដល់សាលាមតីដំបងចូលដំបងចាំតែមើលយំពេញទៅថ្នាក់ផាលជាមួយអាទិត្យបានបាត់យំហេតុអីបានគាត់យំពួកគាត់មិនមានតាន់មានទម្លាប់បែកពីឪពុកម្ដាយបែកពីគេហៅថាមេដោះរបស់គាត់ទេគាត់សុខចិត្តឲ្យមេដោះនឹងអង្គុយក្នុងឋានៈនឹងជាមួយគាត់នឹងបានគាត់នៅអញ្ចឹងមកទឹកដំបងមានការពិបាកណាស់ដោះសាលាត្រូវយល់អំពីបញ្ហាទាំងអស់នេះណាមិនមែនបើមិនយល់អំពីបញ្ហារបស់ក្មេងទាំងអស់នេះទេយើងបើកសាលាតែមិនកើតទេអ្នកឃើញក្មេងយំធុញហើយយកទៅវិញមិនចេះរៀនទេយំមកយំមកឈប់អញ្ចឹងធ្វើម៉េចអត់កើតទេហើយក្មេងទូចត្រូវការសម្រាកមួយថ្ងៃឲ្យបាន12ម៉ោងតើទាំងអស់គ្នាដឹងអត់ឪពុកម្ដាយទាំងអស់គ្នាដឹងអត់ណាបើគាត់មិនបានគេងមិនបានគ្រប់គ្រាន់ទេគាត់ធ្វើអត់កើតទេមានសាលាខ្លះគាត់អត់មានបន្ទប់សម្រាប់ឲ្យក្មេងនឹងគេងពេលថ្ងៃគាត់រុញវិញមកទៅមើលវីដេអូមើលអីខ្ញុំចំណាំទៅលួចមើលពេលខ្លះអត់ទេដេកពេញបន្ទប់វីដេអូហ្នឹងដេកលើតុកហ្នឹងដោយសារអីដោយសារគាត់គេងអត់គ្រប់គ្រាន់អញ្ចឹងអ្វីដែលការវិវត្តរបស់គាត់ពីអាយុមួយអេតាប់ទៅមួយអេតាប់ទៀតហ្នឹងគឺថាយើងទាំងឪពុកម្ដាយទាំងសាលាត្រូវយល់ដឹងហើយត្រូវបង្រៀនទៅតាមកម្រិតសិក្សានីមួយនីមួយនឹងកម្មវិធីយើងត្រូវតែស៊ីសង្វាក់មិនមែនណាក់មតិយកស្អីម៉ាត់ទេម៉ាទិចអីណាខ្លាំងខ្លាយដាក់អត់ត្រូវអត់ស៊ីសង្វាក់ទេអញ្ចឹងគេបង្រៀនអីដំបូងគេបង្រៀននិយាយបង្រៀនសរសេរបង្រៀនអានបន្ទាប់មកទៀតបង្រៀនរាប់លេខបន្ទាប់ពីផុតអាហ្នឹងទៅគេរៀនកណនីហើយចូលសួរថារៀនសរសេរដើម្បីអីមានប្រយោជន៍អីគឺសម្រាប់កាត់ត្រាទុកនៅប្រវត្តិសាស្ត្រនៅរឿងរ៉ាវទាំងឡាយនានាសម្រាប់ថ្មីៗទៅអនាគតទៅថ្ងៃក្រោយ
ព្រះរាជនិយាយថាម៉េចអីដើម្បីទំនាក់ទំនងកិច្ចការសារពើពន្ធទាំងរបររកស៊ីទាំងកិច្ចការគ្រប់គ្រងប្រទេសចូលរៀនអានដើម្បីអីដើម្បីសិក្សាស្រាវជ្រាវនៅប្រវត្តិសាស្ត្រនៅកម្ររបបកំហើញនានាដែលអ្នកប្រាជ្ញបានសរសេរទុកចូលរៀនកណនីដើម្បីអីរៀនរាប់លេខដើម្បីអីដើម្បីវាស់វែងនៅទំហំទឹកប្រាក់នៅទំហំដីនៅប្រវែងនៅសពសារពើពន្ធដែលជាការចាំបាច់ក្នុងឆាកជីវិតបន្តមកទៀតពេលឡើងទៅដល់ថ្នាក់គេហៅថ្នាក់បឋមថ្នាក់បឋមគឺថាយើងឃើញមានអតិវិទេនៅក្នុងសាលាមានការផ្លែកអំពីមតិបន្តិចដូចថានៅថ្នាក់បឋមគេមានគេហៅថា extra scholar នោះគឺរៀនក្រៅថ្នាក់នោះច្រើនបន្តិចដោយមានធ្វើកិលាដោយមានការបង្ហាត់បង្រៀនឲ្យមានចម្រៀងសិល្បៈអីទាំងឡាយហ្នឹងគឺដើម្បីឲ្យកូនក្មេងទាំងអស់ហ្នឹងចាប់ផ្ដើមយល់អំពីកុមារភាពរបស់ខ្លួនហ្នឹងអំពីការវិវត្តនៃខួរក្បាលរបស់ខ្លួនហ្នឹងចប់ពីថ្នាក់បឋមទៅយើងចូលដល់ថ្នាក់កាលទៅថ្នាក់អនុវិទ្យាល័យណាអនុវិទ្យាល័យយើងច្រើននិយាយថាវ័យនេះជាវ័យជំទង់ហើយក្មេងៗចាប់ពីថ្នាក់នេះទៅគឺថាគាត់មានចិត្តមួយគាត់ចង់គិតថាគាត់លែងជាបេបេទៀតហើយគាត់លែងជាកូនក្មេងទៀតហើយគាត់ចាប់ផ្ដើមរៀងធំទៀតគាត់ចង់បាន iPad គាត់ចង់បាន iPhone ណាគាត់ចង់បាននេះគាត់ចង់បាននោះគប់គ្នាអញ្ចឹងទៅហើយចង់បានគេថាសិទ្ធសេរីភាពខ្លះក្នុងការដើរហើរក្នុងការនិយាយទាំងអស់នេះក៏យើងជាឪពុកម្ដាយហើយនឹងជាសាលានឹងទៅស្វែងយល់ផងដែរអំពីចិត្តសាស្ត្ររបស់ក្មេងនៅក្នុងកលតិស័កនេះផុតពីហ្នឹងទៅបានយើងចូលដល់វ័យហៅថាវ័យយុវវ័យកាលណាក្មេងចូលដល់វ័យយុវមីយើងឃើញថាយើងមានការវិវត្តក្មេងទាំងអស់មានការវិវត្តមួយចម្លែកគឺទាំងរូបកាយក៏ដូចជាចិត្តដែរណាឃើញមានក្មេងខ្លះនៅពេលចូលដល់យុវមីហ្នឹងគឺថាចេញអាកប្បកិរិយាមកប្លែកតែម្ដងដែលធ្វើឲ្យពួកម្ដាយខ្លះមិនសូវយល់ចេះតែជំទាស់ចេះតែខឹងឆ្លោះគ្នាជាមួយតែឪពុកថា yes ដល់សួរម្ដាយថា no ណាដល់អញ្ចឹងមានវិបត្តិមួយគេហៅវិបត្តិយុវវ័យនឹងឯងដឹងថាឪពុកកាន់ជើងខ្លាំងងាកអីតិចក៏ទៅឪពុកដែរសុំ iPad សុំម៉ូតូថ្មីសុំអីអីទាំងគ្រប់បែបយ៉ាងហ្នឹងប៉ិនម្ដាយអត់នេះយូរយូរទៅធ្វើឲ្យខឹងសម្បាយមួយម្ដាយលែងយល់ម្ដាយណាអត់ប្រាប់រឿងអីក៏អត់ប្រាប់ម្ដាយអត់និយាយមកធ្វើឲ្យក្នុងសង្គមគ្រួសារហ្នឹងមានវិបត្តិដោយសារយើងមិនបានប្រុងប្រយ័ត្ននៅការវិវត្តនៃគំនិតនៃបញ្ញានិងនៃរាងកាយរបស់យុវជនទាំងឡាយនេះយើងនិយាយអំពីការអប់រំនៅក្នុងវ័យសិក្សាដែលសាលាព្រមទាំងមាតាបិតានឹងគួរតែចាប់អារម្មណ៍គួរតែស្វែងយល់អំពីបញ្ហានេះបងបន្តទៀតខ្ញុំសូមជម្រាបជូនអំពីភារកិច្ចទួនាទីខ្លះរបស់គ្រូសាតើគ្រូសានឹងជាអ្វីកាលណាយើងនិយាយពីគ្រូសាយើងតែងនឹកគិតភ្លាមថាមានប្តីមានប្រពន្ធមនុស្សពីរនាក់ភេទខុសគ្នារួបរមគ្នាកសាងគ្រួសារមួយដើម្បីអីដើម្បីបង្កើតកូនបង្កើតចៅតទៅទៀតអញ្ចឹងគេថាគ្រួសារគឺជា
นี่ยบังการปิภพโลกนะเนี่ยบรรทอเว้นบังการปิภพโลกปิภพโลกอย่างนี้การล้างได้ซาเรื่องกรุษาหนึ่งจะบุกรุษาหรือประหันประกาอย่างมวยขณีสไลน์สไลกาอย่างมวยขณีตาปิภพโลกยืนหนึ่งดาวเตน่าในทั้งไงอนาคตนี่ชื่อชมนุษย์มวยกูยังจานนะเกณฑ์ยิ่งท่ากรุษาคือชื่อชมโรคดอกเกาะดาวระบกไม่จังไรดาวขนองนุเมียนกระไดสังคมเมียนกระไดรุ่นทุตเมียนกระไดสบายเมียนสุขแผ่มก้นลีลอมพเนจรบกฉบอลในขนองกรุษาหนึ่งเองกรุษาชื่อกันไลอบรมบังฮัดบังฮานบังเรียนในครบเมรีในชีวิตยังกรุษาหนึ่งชื่อเนี้ยบังฮัดบังเรียนน้องดาวไม่นั้นอายุลอมปีปัญหาแต่งไลได้การเมียนในขนองชีวิตหนึ่งไอ้บางอันนี้นำใบไอ้ขนมกลมน้องไอ้คือกลมน้องดำใบสว่างร้องอนาคตดอกพลูสว่างมุ้ยสำหรับกบม้าสำหรับโกนบ่อเยื่อมาเนี่ยสับแต่เมียนบ่มน้องนี้โดยขณีครูซาคือเชี่ยวเกาสิกาในสังคมยืนยันเลยถ้าเกาสิกาในสังคมบันในท่าครูซารอบโรยรอบปอนรอบเมินรอบสายรอบเลียนเด้งมันกลายบานเชื่อสังคมมุ้ยคือสังคมขมายสังคมเวียดนามสังคมลาวอย่างนี้ได้ยื่นประกาศสังคมนู้นเอาคลายเตชีประเทศเชียประเทศมุ่ยยื่นคืนทานในขนมกาอบรมเขมรเมียนเพียบฉบกฉบอลเมียนเพียบวอลชรานะคืนเขมรคลาสรับแต่มันดังมูลหัดเอาไว้คลายตัวชุดขมิ้นกับติมิดนู้สเงียบมากระไรนะมันในเยสได้ยอน่ากึศตะครุนไอ้สิ่งอย่างตัวให้คืนขมิ้นคลาในเยอชุบปีแบบไงตัวแบบไงในเยไปบ้ายก้อนในเยแล้วหดดาวพวกนายถอมบางไอ้ส่วนถ้าปัญหาต้องอ่านการล้างได้สะเอ้ยนะเป็นคลาสยังอัดยืนเลยยังอัดดังที่ทำดังเมาไปใส่ยังอัดได้ผมเรียนว่าอย่างนี้มันแบบแซวคลายตัวยืนจังจังชีปัญหามวยได้ยืนกึศมันดอลกึศมันคืนกึศมันเจ๊งท่ามันดังเมาปัญหาไอ้เป็นคลาสวิมีนกับทัดเต็บกับซอลชีดงเราไปเรียนนู้นปีกับนัดมาแต่มันดองประกันยี่เอ้ยกรมยี่เอ้ยอัดใจต้อนเลยมีเรื่องไอ้ก็ไปดอสไลบานไปประกาศดอสไลน์ยื่นต่อคณีบานดังให้ท่ากรุษาคือจะได้กู้ระบบกฤษฎานอบรมขนองกาอบรมเขมิ้นดำไปเอาคลายเตยเชียร์ปรอดหล่อเอาเมียนจุ่มเน่จุ่มเนียงเปิดประกอบเตยทั้งไงอนาคตให้ได้ครูซานังไอ้มีนกาตัวตัวเขาตรึทมเชียงสลาคางภายในจรักระบบเสจรักระบบกุมาจรักระบบเขมิ้นได้ยื่นในเยธาใครธาซอกสกิลนะซอกสกิลนั่นคือธาเจนปีคางครูซานังเชียงบันดอมบันดาชรันสลาแม่นเต้นกอดมันดอกมันดาคางฉุมเน่คางฉุมเนียงแม่นเนสลาแต่ตัวสัวกีเรียนฉุมเน่ปีถนัดมาเตยเราตัดดอกถนัดมาชุ่มกีหาท่าฉุมเน่ตื่นตื่นเป็นเราจูเราดองศึกษากีไปเยี่ยนอัมพีฉุมเนียงฉุมเน่ฉุมเนียงนั่งจีพิระกิจเราบ่สลาជាភារកិច្ចរបស់គ្រឹះស្ថានរបស់ស្ថាប័នអប់រំយើងមិននិយាយអំពីស្ថាប័នអប់រំសាធារណៈឬក៏ស្ថាប័នអប់រំឯកជននេះគឺថាមានទួលនីតិដូចគ្នាទេហើយគ្រួសារវិញមានទួលនីតិសំខាន់អំពីរឿងអត្តចរិតរបស់ក្មេងតាំងពីតូចមកវាមានទម្លាប់យ៉ាងម៉េចវាមានផ្នត់គំនិតវាយ៉ាងម៉េចគឺអានឹងគេច្រើនបន្ទោសទៅខាងគ្រួសារព្រោះគ្រួសារទទួលភារកិច្ចនឹង
ច្រើនជាងសាលាសាលាខ្លះក៏គេមានបង្រៀនដែរហៅថា soft skill នឹងក្រៅអំពីហៅ hard skill ដែលយើងមានទាំងប្រមាណហ្នឹង soft skill ហ្នឹងគឺតាមសាលានីមួយៗឥឡូវនេះជាពិសេស western នឹងតែម្ដងគឺបានបញ្ចូល soft skill នឹងច្រើនទៅក្នុងថ្នាក់តាំងពីថ្នាក់primary ទៅមានបដាបដាហើយណា primary ទៅដល់មធ្យមទៅដល់សកលហ្នឹងក៏មានដែររឿង soft skill ហ្នឹងដើម្បីអីដើម្បីអប់រំផ្នែកគំនិតអប់រំឥរិយាបថអប់រំចរិតអប់រំពីភាពជាអ្នកដឹកនាំហ្នឹងដល់សិស្សានុសិស្សទាំងអស់ហ្នឹងដែលមានតែចំណេះហើយនឹងជំនាញហើយខ្វះអាហ្នឹងគឺថាយើងឃើញថាមានបញ្ហាច្រើននៅពេលដែលចេញទៅធ្វើការអ្នកខ្លះរៀនប៉ាកែណាលេខ1គ្រប់ទៅចំនួនប៉ិនទៅធ្វើការនៅគេមិនបានយូរទេ2 3ខែប្រូចជួនណាគេដេញជួនណាចេញខ្លួនឯងអញ្ចឹងទាំងអស់នឹងមកពីអីណាទាំងអស់នឹងគឺមកពីរឿង soft skill នឹងឯងពីរឿងយើងខ្វះនៅអាការបណ្ដុះបណ្ដាលផ្នែក soft skill ដើម្បីឲ្យបុគ្គលនោះមានជំនាញនឹងបន្ថែមទៀតអញ្ចឹងយើងបាននិយាយគ្នារួចមកហើយថាភាពខុសគ្នារវាងគ្រួសារហើយនឹងសាលានឹងគឺថាយើងឃើញមានកន្លែងទទួលខុសត្រូវដូចគ្នាក៏ប៉ុន្តែភារកិច្ចរឿងខុសគ្នាបន្តិចអំពីរឿងគ្រួសារហើយនឹងសាលាសាលាក៏បង្រៀនអំពីចំណេះហើយនឹងជំនាញគ្រួសារមានភារកិច្ចបណ្ដុះបណ្ដាលខាង soft skill ហើយនឹងមានភារកិច្ចចិញ្ចឹមរាងកាយសុខភាពរបស់កុមាររបស់យុវជនរបស់កូនកូនរបស់យើងទាំងអស់គ្នានឹងយើងងាកមករឿង soft skill ដែលយើងត្រូវរួមគ្នាទាំងពីរទីទាំងគ្រួសារហើយនិងសាលាដើម្បីធ្វើយ៉ាងណាឲ្យបុគ្គលម្នាក់នោះខ្លាយទៅជាមេដឹកនាំទៅថ្ងៃអនាគតជាទូទៅយើងសង្កេតឃើញចរិតរបស់ក្មេងៗតាំងពីនៅការសិក្សាចាប់ពីថ្នាក់បឋមទៅយើងឃើញមានបញ្ចេញមកខ្លះហើយក្មេងខ្លះគាត់ធ្វើអីចូលចិត្តតែធ្វើមេគេទោះបីក្នុងការលេងល្បែងនានារបស់គាត់ក៏គាត់ទាមទារធ្វើមេគេដែរហើយក្មេងនោះឯងភាគច្រើនជានៅក្នុងថ្នាក់រៀនហ្នឹងគាត់អាចជាប្រធានក្រុមឬក៏ជាប្រធានថ្នាក់អីយ៉ាងទៅក្នុងការដឹកនាំគេហើយ skill ទាំងអស់នេះសួរថាអ្នកណាអ្នកបង្រៀនគាត់អ្នកណាធ្វើគាត់ចង់ចេះតែធ្វើមេគេណាគឺកើតចេញអំពីក្នុងផ្ទះគាត់មកជាដំបូងហើយដោយគាត់ឃើញថាឪពុកគាត់ជាមេដឹកនាំមួយដ៏ល្អអីចឹងគាត់ចេះតែយកគំរូតាមឪពុកគាត់អីជាដើមឡង់ឡង់មកជំនាញរឹងហើយនឹងជំនាញទន់ដែលសាលាបានបំពាក់បំពន់ជូនដល់កុមាររឿង leadership នេះគឺនៅក្នុងជំនាញទន់នេះឯងដែលសាលានីមួយៗតែងតែមានសិក្ខាសាលាស្ដីអំពី leadership មានមេរៀនស្ដីអំពី leadership ហើយអ្នកណាក៏អាចឆ្លើយទៅជាអ្នកដឹកនាំបានដែរនៅថ្ងៃអនាគតការដឹកនាំគេគឺជាសិល្បៈនៃការប្រើមនុស្សម្នាក់ឬច្រើនអ្នកឲ្យធ្វើទៅតាមបំណងរបស់យើងឲ្យធ្វើទៅតាមគោលដៅរបស់យើងដែលយើងចង់បានតែការប្រើប្រាស់មនុស្សឲ្យទៅធ្វើនៅអ្វីដែលយើងចង់បាននោះមិនមែនជារឿងងាយស្រួលដូចយើងដឹកគោដឹកក្របីនោះទេណាយើងដឹកគោដឹកក្របីយើងដោតកន្លោះទៅទាញវាទៅណាក៏ទៅដែរ
ปนมนุษย์ได้เคยจะดาวกะลอมนุษย์เฮ้อัดได้เลยจึงดำไปดักนอมมนุษย์บ้านเธอมีศิลปะศิลปะในการดักนอมเธอที่มุ่ยโอเคจูดจัดยืงโอเคสลายยืงเอาเกี่ยมีนตุ่มนกตุกชัดมาลอยยืงถ้ายืงประกอบเชียมันโอเคตัวทะเลนรูดีถ้ายืงประกอบเชียโอเคตัวกระไรมุ้ยแต่มีนสุพะมังกุลนะแต่มีนชีวภาพรุ่งเรืองตัวไหนนะกดนี่ให้ชื่อจำนวนสำคัญจำนวนจับพัดเดิมในการดักนอมมนุษย์ในการดักนอมกรมบาក្រុមទាំងឡាយនឹងគាត់អត់មានទំនុកទុកចិត្តមកលើយើងទេអូអស័យប្រយះចុងហើយគឺថាយើងទៅដឹកនាំគាត់យ៉ាងម៉េចបើគាត់ធ្វើលំលំគ្រប់តម៉ោងអង្គប្រុចទៅផ្ទះហ្នឹងធ្វើអីចេញអញ្ចឹងអ្នកដឹកនាំដែលប្រកែគឺអ្នកដឹកនាំដែលមានសិល្បៈមានចិត្តសាស្ត្រមានការលើកចិត្តមានគ្រប់សពបែបយ៉ាងដើម្បីគេចូលចិត្តគេស្រឡាញ់គេទុកចិត្តហើយគេធ្វើតាមយើងនេះជាពាក្យចុងក្រោយនៃការដឹកនាំដែលយើងទាំងអស់គ្នាទាំងសាលាក៏ដូចជាគ្រួសារនាំគ្នាជួយពិចារណាជួយបង្កើតឱកាសក្នុងវ័យសិក្សាកម្រិតសិក្សានីមួយៗដល់កុមារាកុមារីដល់យុវជនយុវតីយើងឲ្យคลายទៅជាដាក់ដឹកនាំដល់ល្អប្រសើរសម្រាប់អនាគតនៃប្រទេសជាតិយើងតអនាគតសូមអរគុណមានព្រះគុណតាមបីមោទនភាពតោ